សួស្តីបងប្អូនទាំងអស់គ្នានៅណាខ្លះចូលចិត្តនឹងបញ្ចុកទឹកស្រស់បងប្អូនទាំងអស់គ្នាគឺថាអែមមែនតើរសជាតិបងប្អូនមួយចំនួននៅក្នុងក្រុងសៀមរាបប្រហែលជាស្គាល់ហើយជាពិសេសអ្នកផ្សារចាស់បងប្អូនទាំងអស់គ្នាគឺបងស្រីនឹងគាត់លក់នៅផ្សារចាស់គឺជារៀងរាល់ថ្ងៃតែម្ដងចាប់ពីម៉ោង8ព្រឹករហូតដល់អស់ពេលល្ងាចអាចម៉ោង4ឬក៏ម៉ោង5អីចឹងតើទីតាំងកថាងាយងាយទេបងប្អូនទាំងអស់គ្នាគឺអេដមីនចេញពីរង្វង់មូលវត្តដំណាក់ទៅបងប្អូនឡើងស្ពានថ្មចឹងទៅដែលសាតអេដមីនយកឡានទៅចតនៅចំណតផ្សារចាស់យើងហ្នឹងបងប្អូនចូលទៅក្នុងចំណតហ្នឹងហើយយើងចូលទៅក្នុងផ្សារចាស់បងប្អូនទាំងអស់គ្នាគឺថាបងសិលគាត់លក់ជារៀងរាល់ថ្ងៃតែម្ដងហើយនៅវិចុកទឹកស្រស់កន្លែងគាត់ហ្នឹងរសជាតិអេមែនតែននេះបងប្អូនទាំងអស់គ្នាអេដមីនថតពីខាងស្ពានមកចឹងណាឥឡូវនេះយើងមកដល់ផ្សារចឹងយើងចូលទៅចំកណ្ដាលផ្សារតែម្ដងច្រកធំបងប្អូនទាំងអស់គ្នាពេលព្រឹកច្រកហ្នឹងគឺគេលក់ម្ហូបបងប្អូននៅពេលថ្ងៃគឺថាឆ្លាស់អស់ហើយរើអស់ហើយលក់ទៅពេលព្រឹកទេម្ហូបកន្លែងហ្នឹងយើងដើរតាមប្រឡោះចំកណ្ដាលហ្នឹងឲ្យត្រង់ទៅបងប្អូនទាំងអស់គ្នានៅពេលដើរមកដល់មុខហ្នឹងគឺឃើញមានបងប្អូនគាត់លក់គ្រឿងសមុទ្រណាលក់គ្រឿងសមុទ្រនៅកន្លែងចិត្តគ្រឿងសមុទ្រហ្នឹងនៅកាយហ្នឹងគឺមានហាងស្បែកជើងហាងអីចឹងទៅប៉ុន្តែបងប្អូនអាចបត់ឆ្វេងឬក៏បត់ស្ដាំអីទេហើយក៏អាចចូលតាមច្រកផ្សេងដែរគឺខាងនេះបត់ស្ដាំហើយខាងនេះគឺត្រង់ហើយមួយទៀតគឺខាងឆ្វេងប៉ុន្តែបងប្អូនទៅត្រង់តាមនេះបងប្អូនត្រង់តាមកន្លែងលក់គ្រឿងសមុទ្រជាមួយនឹងសម្លៀកបំពាក់ហ្នឹងឯងបងប្អូនទៅត្រង់ទៅចំកណ្ដាលផ្សារហ្នឹងគឺមានផ្លូវប្របែកជា4បងប្អូនអត់បែរតែខាងស្ដាំអត់បែរតែខាងឆ្វេងទេទៅត្រង់ទៀតបងប្អូនទាំងអស់គ្នាទីតាំងគាត់គឺងាយស្រួលរកទេបងប្អូនមិនដែលគាត់ថាវារៀងនៅគៀនមើលទៅរៀងបាំងបាំងមើលអត់សូវឃើញអញ្ចឹងណាគឺមកដល់ប្រឡាក់កណ្ដាលហ្នឹងហើយបងប្អូនមកត្រង់ទៀតមកហួសកន្លែងលក់ទូរស័ព្ទនេះទៅដល់បងប្អូនកន្លែងកៃក្រហមក្រហមហ្នឹងណាគឺបងស្រីក៏លក់នឹងបញ្ចប់ទឹកស្រស់អូយអេមែនតែនជាលក់មួយទឹកកាពិគេថាជាតិខប់ខប់តែម្ដងទឹកស៊ុបក្ដៅក្ដៅអញ្ចឹងណាឥឡូវមកដល់ហើយគឺកន្លែងបងស្រីលក់នឹងបញ្ចុកទឹកស្រស់បងប្អូនទាំងអស់គ្នាគឺថាមានម៉ែអែមតែម្ដងមានជើងមានមានជើងជ្រូកប្រហិតត្រីតៅហ៊ូអញ្ចឹងណាបងប្អូនហើយបន្លែរបស់គាត់នេះនេះបងប្អូនគឺមានពោតបារាំងមានអីចឹងទៅតកួនអូយឆ្ងាញ់មែនតើបងប្អូនទាំងអស់គ្នាកន្លែងគាត់ណាអេដមីនចូលចិត្តតែញ៉ាំពេលរសៀលតែម៉ោង1ច្រឡះម៉ោង2អីអេដមីនតែញ៉ាំឯងហើយនេះសម្រាប់លេខទឹកជលក់បងប្អូនគេថាវិញជាពិសេសនឹងអាទឹកត្រីជាមួយនឹងម្ទេសហ្នឹងគេថាអែមែនតែនតែម្ដងណាបងប្អូនអរគ្នាឥឡូវនេះគេថាមកដល់ហើយក្ដៅក្ដៅឥឡូវទៅលេងទឹកជលក់ជាមួយអេដមីនទាំងអស់គ្នាណាញ៉ាំក្ដៅក្ដៅហត់ក្ដៅហ្នឹងគេថាអែមែនតែនតែជលក់របស់យើងដំបូងហ្នឹងគេថាអេដមីនចាប់មុនគេហ្នឹងគេថាទឹកត្រីត្រាំម្ទេសហ្នឹងឯងបងប្អូនអរគ្នាអេដមីនអត់សូវចិត្តចិត្តហាល់ទេចឹងហើយដាក់តន្តិចទេហើយចលួចជាមួយនឹងម្ទេសហុយបន្តិចផងដែរបងប្អូនអរគ្នាអីទឹកកាពិរបស់គាត់នេះបើបងប្អូនចូលចិត្តទឹកកាពិនឹងដាក់ឲ្យច្រើនទៅឆ្ងាញ់បងប្អូនអរគ្នាអត់មានហេតុដាក់ច្រើនទេខ្លាចញ៉ាំអត់អស់ចឹងហើយដាក់តិចតិចទេហើយចំពោះស្ករនេះយើងថែមតិចទៅវាព្រោះយើងប្រាប់ទឹកត្រីហើយទឹកកាពិទៀតចឹងហើយថែមស្ករតិចមកបងប្អូនអរគ្នាហើយអ្វីដែលមិនអាចអត់បានហ្នឹងគឺទឹកអំពិលទុំបងប្អូនអរគ្នាដាក់ឲ្យច្រើនតិចទៅបានឆ្ងាញ់ជូរហិលជូរហិលចឹងណាអូយអែមែនតែនគាត់តលាយហើយហ្នឹងយកសព្រាដុសហ្នឹងគេថាជះក្លិនឈ្ងុយឈ្ងប់តែម្ដងគាត់តែបញ្ចូលសម្លេងហ្នឹងស្រាក់ទាំងមាត់ទៀតហើយបងប្អូនអរគ្នាហើយកំពុងតែបញ្ចូលសម្លេងហ្នឹងមេឃអលឹមប្រោះប្រោះទៀតហ៎អូយឃ្លានទៀតដែរបងប្អូនកន្លែងអីឆ្ងាញ់មែនតើបងប្អូនអាចកំងបានយកតែប្រហិតត្រីក៏បានយកជើងជ្រូកក៏បានគឺថាអែមែនតើនេះគឺប្រហិតត្រីរបស់គាត់បងប្អូនអរគ្នាដាក់ជាប្រហិតត្រីសុទ្ធក៏បានណែបងបងហើយញ៉ាំជាមួយនឹងសាច់ត្រីសុទ្ធក៏បានគឺកន្លែងគាត់ហ្នឹងមានច្រើនប្រភេទសាច់គាត់មានសាច់ត្រីមានប្រហិតត្រីមានជើងជ្រូកមានតៅហ៊ូអីចឹងទៅបងប្អូនទាំងអស់គ្នាគិតថាមួយម៉ាត់ណាក៏ឆ្ងាញ់ដែរគឺយើងជលក់ជាមួយទឹកកាពិយើងហ្នឹងឯង
ហើយបើសិនជាបងប្អូនដែលចូលចិត្តរៀងដិតហ្នឹងដួសទឹកកាពិយើងមួយកន្លះស្លាបព្រាដាក់ចូលក្នុងទឹកស៊ុបហ្នឹងមកទៀតអូយអែមែនតែនដែលសារតែអត់មានថតដៃមកចំហៀងចឹងហើយអត់សូវស្អាតទេរៀងញោមអាទីបងប្អូនអស់គ្នាគ្រាន់តែថតឲ្យបងប្អូនហើយហ្នឹងគឺថាមួយចានហ្នឹងអត់មានសល់ទេហត់ទឹកឡើងបែកញើសខ្ចៃតែម្ដងអូយឆ្ងាញ់គ្រប់ម៉ាត់បងប្អូនអស់គ្នាហើយអ្នកនៅសៀមរាបផ្សារចាស់ហ្នឹងគឺស្គាល់ឡាយកន្លែងបងហ្នឹងគឺគាត់លក់លក់ពីព្រឹកហ្មងណាបងប្អូនអរគ្នាម៉ោង8ព្រឹកហ្នឹងដល់ល្ងាចអាចម៉ោង4 4កន្លះម៉ោង5អីចឹងទៅបើឆាប់អស់ទេគាត់ទៅមុនម៉ោងចឹងណាប្រាំងឆ្ងាញ់មែនតែនហើយនំបញ្ចុកទឹកស្រស់របស់គាត់នេះមិនមែនជាប្រភេទនំបញ្ចុកដែលមានខួរក្តាមទេបងប្អូនអរគ្នាកន្លែងមួយចំនួនហ្នឹងគឺមានខួរក្តាមចំហុយជាមួយសាច់ជ្រូកបីជាន់អីចឹងណាតែកន្លែងអីគឺគាត់អត់មានទេគាត់មានតែសាច់ត្រីមានតែប្រហិតត្រីមានតែជើងជ្រូកមានជើងមាន់អីចឹងទៅនឹងតើហួយអញ្ចឹងណាគេថាអែមែនតែនតាកំរងចាំយូទៅញ៉ាំទាំងអស់គ្នាបងប្អូនដែលឃើញវីដេអូនេះហើយកុំភ្លេចជួយលែកនឹងសាមម្នាក់មួយផងណាដើម្បីឲ្យបងបងមួយចំនួនដែលគាត់ស្គាល់កន្លែងអីលក់នៅបច្ចុប្បន្នទឹកស្រស់ហ្នឹងបានឃើញផងបងប្អូនអស់គ្នាឃើញកន្លែងឆ្ងាញ់ហើយកុំភ្លេចចែករំលែកទាំងអស់គ្នាណាអរគុណជម្រាបលាកុំភ្លេចជួយលែកនឹងសាមម្នាក់មួយផងណាបងប្អូនទាំងអស់គ្នាចាំជួបគ្នានៅវីដេអូក្រោយៗទៀតណា